បាទសួស្តីបងប្អូនសិស្សានុសិស្សទាំងអស់ជាទីមេត្រីបាទជាពិសេសបងប្អូនសិស្សថ្នាក់ទី6បាទនៅក្នុងវីដេអូនេះលោកគ្រូនឹងលើកយកចំណោទនៅមេរៀនទី3គណិតវិទ្យាវិធីបូកនិងវិធីដកចំនួនទសភាគលោកគ្រូគិតថាចូលមកដល់ខែ1នេះបាទខែមករានេះបងប្អូនប្រហែលជារៀនដល់មេរៀនហ្នឹងហើយណាវិធីបូកនិងវិធីដកចំនួនទសភាគបាទអញ្ចឹងលោកគ្រូគ្រាន់តែសូត្រអ្វីដែលជាបញ្ញត្តិឡើងវិញខ្លះដើម្បីចូលដល់លំហាត់ណាគេថាដើម្បីបូកចំនួនទសភាគនិងចំនួនកត់យើងត្រូវសរសេរចំនួនដែលជាតួបូកឲ្យត្រូវតាមខ្ទង់ទី2ថែមចំណុចទសភាគនិង0ឲ្យចំនួនកត់ដើម្បីបានចំនួនខ្ទង់នៅផ្នែកទសភាគដូចគ្នាទី3ធ្វើប្រមាណវិធីបូកដោយចំនួនកត់ដែររួចដាក់ចំណុចទសភាគនៅផលបូកឲ្យចំទីតាំងរបស់វាដល់នេះជាដើមឃើញទេណាបាទនេះគឺចំនួនទសភាគនេះគឺជាចំនួនកត់បាទបាទនេះចំនួនទសភាគនេះបាទនេះគឺចំនួនកត់អញ្ចឹងដើម្បីបូកបានហ្នឹងគេត្រូវថែមចំណុចទសភាគនិងលេខ0ឲ្យចំនួនកត់នេះកន្លែងនេះបាទអញ្ចឹងគ្រូលើកឡើងវិញបន្តិចបាទការបូកចំនួនទសភាគនិងចំនួនទសភាគអញ្ចឹងនិយមន័យគេមាន3ដែរណាទី1សរសេរចំនួនដែលជាតួបូកឲ្យត្រូវតាមខ្ទង់ហើយចំណុចទសភាគដាក់ឲ្យត្រង់គ្នាពីលើចុះក្រោមថែម0នៅខ្ទង់ទំនេរដើម្បីបានចំនួនខ្ទង់ស្មើគ្នាធ្វើប្រមាណវិធីបូកដោយចំនួនកត់រួចដាក់ចំណុចទសភាគនៅផលបូកឲ្យចំទីតាំងអញ្ចឹងដោយលំហាត់ដែលគេឧទាហរណ៍នេះណាចំនួនទសភាគទី1យើងឃើញថាមាន3ខ្ទង់ដល់វាក៏ទសភាគណាទី2មានតែ1ខ្ទង់ទេអញ្ចឹងគេថាដើម្បីបូកបានយើងត្រូវថែម0នៅចំនួនដែលទំនេរកន្លែងទំនេរអញ្ចឹងបាទនេះ3ខ្ទង់អានេះមានតែ1ត្រូវថែម0 2ដែរណាថែម0 2ខ្ទង់ដែរដើម្បីឲ្យបានខ្ទង់ដូចគ្នាហើយយើងបូកធម្មតាមកណាទី1ទៀតបាទការប៉ាន់ស្មានផលបូកចំនួនទសភាគអញ្ចឹងដើម្បីប៉ាន់ស្មានផលបូកចំនួនទសភាគនេះគេក៏មានរូបមន្តដែរមានជាបញ្ញត្តិដែរគេថាដើម្បីប៉ាន់ស្មានផលបូកចំនួនទសភាគយើងត្រូវបង្កត់ចំនួនទសភាគឲ្យទៅជាចំនួនកត់រួចធ្វើប្រមាណវិធីបូកបាទអញ្ចឹងបងប្អូនចាំណាអ្វីដែលជាបញ្ញត្តិនេះគឺសិតតែជាគន្លឹះនៅក្នុងការដោះស្រាយលំហាត់បាទគេថាដើម្បីប៉ាន់ស្មានផលបូកចំនួនទសភាគនេះយើងត្រូវបង្កត់ចំនួនទសភាគហ្នឹងឲ្យទៅចំនួនកត់នេះគេបង្កត់មកកត់ហើយតមកបានយើងធ្វើប្រមាណវិធីបូកបាទអញ្ចឹងដល់ចំណោទបាទចំណោទថ្ងៃនេះវាមានចំនួន7បាទមាន7លំហាត់ណាទី1បាទទី1គឺចតុកោណកែងមួយមានទទឹង7ដេស៊ីម៉ែត្រ5សង់ទីម៉ែត្រនិង8មីលីម៉ែត្រនិងបណ្ដោយ 1.2 ម៉ែត្រគណនាប្រវែងជុំវិញចតុកោណកែងនោះគិតជាម៉ែត្របងប្អូនដឹងហើយថាចតុកោណកែងគឺវាមានបណ្ដោយ2ទទឹង2ដោយរូបណានេះអញ្ចឹងទទឹងគេឲ្យទទឹងគឺ7ដេស៊ីម៉ែត្រ5សង់ទីម៉ែត្រនិង8មីលីម៉ែត្របណ្ដោយនេះគឺ 1.2 ម៉ែត្រហើយលំហាត់គេថាគណនាបរិមាត្រប្រវែងជុំវិញនេះគឺបរិមាត្រហើយបរិមាត្រចតុកោណកែងគិតជាម៉ែត្រអញ្ចឹងបណ្ដោយនេះគឺម៉ែត្រស្រាប់តែទទឹងនេះមិនមែនជាម៉ែត្រទេអញ្ចឹងយើងត្រូវបំបែក7ដេស៊ីម៉ែត្រ5សង់ទីម៉ែត្រនិង8មីលីម៉ែត្រនេះឲ្យទៅជាម៉ែត្របាទអញ្ចឹងគេបំបែកធ្វើម៉េចបាទបំបែកធ្វើម៉េចឥឡូវដើម្បីងាយយល់ណាងាយយល់គ្រូប្រឡោះឲ្យមើលដូចយើងរៀនកាលពីថ្នាក់ទី4អញ្ចឹងណាបាទដូចទី4អញ្ចឹងដើម្បីឲ្យបងប្អូនងាយយល់ណាតែថានេះម៉ែត្របាទម៉ែត្រ ដេស៊ីម៉ែត្រសង់ទីម៉ែត្រហើយនិងមីលីម៉ែត្របាទអញ្ចឹង7នេះបាទ7ដេស៊ីម៉ែត្រនេះបាទគិតទៅម៉ែត្រអញ្ចឹងវាថា7នេះគិតទៅម៉ែត្រមិននេះហ៎មិនអញ្ចឹងវាស្មើ0.7 0.7ម៉ែត្រមែនទេបាទ0.7ម៉ែត្រចុះ5សង់ទីម៉ែត្រ5នៅនេះអញ្ចឹងហ៎គិត1ម៉ែត្រមិន0.05មែនទេចុះ8 8នៅនេះគិត1ម៉ែត្រវាមិន0 0 0បូកអាហ្នឹងចូលគ្នាមកវាឃើញ0ចុច 0.758 ម៉ែត្របាទ58ម៉ែត្របងប្អូនយល់ទេមានន័យថាពីសង់ទីម៉ែត្របពីដេស៊ីម៉ែត្រ1ម៉ែត្រនេះគឺចែកនឹង10បាទមានន័យថា7គុណនឹង1លើ10បាទដោយសារຂະຫນាតម៉ែត្រហ្នឹងគឺវាធំតូចជាងគ្នា10ដងបាទដល់ពេលសង់ទីម៉ែត្រ5សង់ទីម៉ែត្រនេះគិតឲ្យ1ម៉ែត្រវាស្មើនឹង5គុណនឹង1លើ100 7គុណ1លើ10វាស្មើ0.7មែនទេបាទហើយ5គុណនឹង1លើ100នេះវាមិនស្មើ0.0 0 5វាដូចអានេះអត់នេះដូចអានេះអត់ដូច8នេះអត់បាទដូចគ្នាទេហើយ8ហ្នឹង8មីលីម៉ែត្រគិត1ម៉ែត្រហ្នឹងវាស្មើនឹង8គុណនឹង1លើ1000អញ្ចឹងចម្លើយគឺឃើញប៉ុណ្នេះអានេះគឺជាទទឹងអញ្ចឹងបរិមាត្រចតុកោណកែងមានន័យថា P ចតុកោណកែងវាស្មើនឹងបដោយបូកទទឹងមួយទៀតគុណនឹង2មែនអត់បដោយបូកទទឹងគុណ2អញ្ចឹងបដោយយើងមានហ្នឹង 1.2 ម៉ែត្រទទឹងយើងមានហ្នឹងបាទអញ្ចឹងហើយយើងទៅរៀនហើយមិញបាទដើម្បីបូកចំនួនទសភាគនិងចំនួនទសភាគគេមិនត្រូវទី1ទៅសរសេរចំនួនឲ្យត្រូវខ្ទង់មែនទេបន្តមកទៀតអញ្ចឹងគ្រូដាក់ឲ្យមើលតែម្ដង 1.2 បូកឲ្យ 0.7 58ចឹងដើម្បីបូកចំនួននឹងបានយើងមិនត្រូវថែម 0.2 ដល់ខាងលើមែនទេបាទតាមបញ្ញត្តិដើម្បីបូកចំនួនទសភាគនិងចំនួនទសភាគទី1សេត្រូវខ្ទង់មានថាសញ្ញាចុចដាក់ចំចុចមកណាបាទទសភាគភាគ10ដាក់ពីលើភាគ10មកតមកទៀតឡែកតនេថែម0ហើយយើងបូកមកណា8 5 9សញ្ញាចុចដាក់ដែល1ចឹងឃើញប៉ុណ្ណឹងបាទប៉ុណ្នេះម៉ែត្រនេះចម្លើយទី1បាទយល់ទេបងប្អូនបរិមាត្រចតុកោណកែងប្រវែងជុំវិញគឺបរិមាត្រហើយអញ្ចឹងបងប្អូនត្រូវចេះរូបមន្តបដោយបូកទាំងគុណ2ឬមួយក៏បងប្អូនយកប្រវែងជុំវិញនេះបូកចូលគ្នាក៏បានដែរបូកចូលគ្នាទាំងអស់មកបាទប៉ុន្តែយើងចេះរូបមន្តហើយធ្វើតាមរូបមន្តណាបាទលំហាត់ទី2លំហាត់ទី2ពូសំលក់ស្រូវលើកទី1បាន 1.250 តោនលើកទី2បាន 2.550 តោននិងលើកទី3បាន3តោនតើក៏លក់ស្រូវបានប្រមាណតោនអញ្ចឹងយើងត្រូវបូកហ่ะមានន័យថាចំនួនទស្សភាគបូកចំនួនគត់ ចឹងយើងធ្វើមកណាចឹងពូសេខាងនេះគឺ1ចុច250បើស្អាតទេណាបូកលើកទី2 2ចុច550តោនលើកទី3បានតែ3តោនទេអញ្ចឹងយើងសេចំនេះព្រោះ3ហ្នឹងគឺជាចំនួនកត់ដាក់ឲ្យត្រូវចំនួនកត់ដែរមកតមកដើម្បីបូកចំនួនទសភាគនិងចំនួនកត់គេត្រូវថែមសញ្ញាចុចនិងលេខ0ឲ្យចំនួនកត់ដើម្បីឲ្យខ្ទង់ស្មើគ្នាដោយសារខាងលើនេះគឺយើងមាន3ខ្ទង់បាទដល់ចំនួនទសភាគភាគពាន់អញ្ចឹងយើងថែម0ឲ្យ3ខ្ទង់ដែរណាហើយបងប្អូនបូកធម្មតាណាបូកធម្មតាមក0 10 0 0ត្រាទុក1 8អញ្ចឹងមកណាហៅហែមកនេះលំហាត់ខ្ទង់ទី2ចុះខ្ទង់ទី3បាទខ្ទង់ទី3អញ្ចឹងលុបនេះចោលសិនបាទបាទលំហាត់តុងទី3នេះគេថាចូលកណនាប្រវែងពី A ទៅ B អញ្ចឹងបងប្អូនដឹងថាផ្លូវប្រវែងពី A ទៅ B នេះវាផ្សំឡើងដោយកំណាត់ផ្លូវខ្លីៗនឹងចំនួន4កំណាត់មែនទេពីនេះមកនេះមកកំណាត់អញ្ចឹងអត់ពីនេះមកនេះមកកំណាត់ទៀតពីនេះមកនេះមកកំណាត់ទៀតហើយនៅនេះមកកំណាត់ទៀតអញ្ចឹងមានន័យថាបងប្អូនបូកចំនួនទសភាគនិងចំនួនកត់ដែរមែនទេអានេះចំនួនទសភាគនេះទសភាគ3គីឡូនេះចំនួនកត់4គីឡូនេះចំនួនកត់អញ្ចឹងបងប្អូនធ្វើការបូកណា5.24បងប្អូនដឹងហើយថាដើម្បីបូកចំនួនទសភាគនិងចំនួនកត់ដំបូងយើងត្រូវសេឲ្យត្រូវខ្ទង់សិនណាត្រូវសេត្រូវខ្ទង់សិនបន្តមកថែមសញ្ញាចុចនិងលេខ0ឲ្យចំនួនកត់ដើម្បីឲ្យបានផ្នែកទសភាគស្មើគ្នា2.85បាទគ្រូសេអត់ស្អាតទេណាបងណាតែខ្ញុំថាបងប្អូនអាចយល់បានបាទបន្តមកទៀតបូកប្រមាណបូក3បូកប្រមាណទៀតបូក4នេះចឹងយើងត្រូវសែម0ឲ្យនេះមែនទេ0 2ដងមុនកត់លេខ3នេះអា4នេះក៏ត្រូវសែម0 2ដងដែរ0 0ហើយបងប្អូនធ្វើការបូកមកណា4បូក5 9 8បូក2 10សេ0ត្រាទុក1ត្រាមកខាងនេះ6 6បូក2 8 8បូក3 11 11បូក4 15សេ15មកតែចំណុចទសភាគនេះដាក់ឲ្យចំខ្ទង់ពីលើចុះក្រោមមកណាពីចុះក្រោមមកអញ្ចឹងផ្លូវប្រវែងពី A ទៅ B នេះឃើញ 15.09 គីឡូម៉ែត្របងប្អូនតោះណានេះលំហាត់ទី3ឥឡូវគឺដល់លំហាត់ទី4លំហាត់ទី4បញ្ជាក់ថាលោកគ្រូខណ្ឌបញ្យល់ទេណាបងប្អូនធ្វើប្រមាណវិធីដាក់របៀបឆ្លើយឲ្យត្រឹមត្រូវបាទតាមលក្ខណៈនៃការដោះស្រាយចំណោទបាទមានឆ្លើយថាមានអីត្រឹមត្រូវណាបាទតែលោកគ្រូខណ្ឌបញ្យល់បងប្អូនដែលនេះអាចមើលបានហើយណាបាទលំហាត់ទី4ប្រជាជននៃភូមិមួយលើកផ្លូវលំនៅខែទី1បានប្រវែង2.350គីឡូម៉ែត្រខែទី2បាន 1.53 គីឡូម៉ែត្រខែទី3បាន 0.555 គីឡូម៉ែត្រតើពួកគាត់លើកផ្លូវសរុបបានប្រមាណគីឡូម៉ែត្រអញ្ចឹងបងប្អូនត្រូវបូកហើយបូកចំនួនទសភាគគឺយកខែទី1 បូកខែទី2បូកឲ្យខែទី3តែដោយខែទី1យើងមានទស្សភាគ3ខ្ទង់ខែទី2នេះមានតែ2ខ្ទង់ទេហើយខែទី3មាន3ខ្ទង់អញ្ចឹងមានន័យថាយើងត្រូវថែម0ឲ្យខែទី2នេះថែមប្រឡោះពីលេខ3នេះឲ្យទៅជា 1.530 គីឡូម៉ែត្រតើយើងបូកចំនួនទាំង3ខ្ទង់នេះបានហើយបងប្អូនបូកឃើញប៉ុន្មានដាក់ចម្លើយមកណាបងណាបាទដាក់ចម្លើយមកទី5កសិករម្នាក់ច្រកទឹកឃ្មុំចូលក្នុងដប3ដែលមានចំណុះ 0.33 លីត្រដបទី1ដបទី2 0.75 លីត្រនិងដបទី3 1លីត្រតើទឹកឃ្មុំសរុបប្រមាណលីត្រមានន័យថាបងអូនយកទឹកឃ្មុំដបទី1បូកឲ្យដបទី2បូកឲ្យដបទី3បាទប៉ុន្តែដបទី3នេះជាចំនួនគត់អញ្ចឹងយើងត្រូវបូកចំនួនទស្សភាគនិងចំនួនគត់បាទគឺ 0.33 បូកឲ្យប្រមាណ 0.75 បូកឲ្យ1 1នេះគឺ1នេះបាទ1លីត្រអញ្ចឹងដើម្បីបូកបានគឺយើងត្រូវថែម0ថែមសញ្ញាចុចនិងលេខ0ឲ្យចំនួនគត់មែនទេដើម្បីឲ្យខ្ទង់វាស្មើគ្នាអញ្ចឹងបងអូនបូកបានណា8 10សេ0ត្រាទុក1បាទ2ហើយសញ្ញាចុចដាក់ចំមកអញ្ចឹងមានន័យថាទឹកឃ្មុំទាំង3ដបហ្នឹងវាស្មើនឹង 2.08 លីត្របាទ08លីត្របាទប៉ុណ្ណឹងណាចំនួនទី5ទី6ទី6នេះគេថាដបមួយមានទឹក2លីត្រនិងកំសៀមួយមានទឹក 1.250 លីត្រច្រើនជាងទឹកក្នុងដបតើទឹកក្នុងកំសៀវនិងទឹកក្នុងដបបូកចូលគ្នាប្រមាណលីត្របាទលំហាត់នេះឲ្យមានកលឹះបន្តិចណាកលឹះបន្តិចទឹកមួយដបបងអូនដឹងនៅបាទមួយដបគឺ2លីត្រមែនទេ2លីត្រមួយដបចាំមកកសៀវមកកសៀវមាននៅកំសៀវមានថាយើងត្រូវរកទឹកក្នុងកំសៀវកំសៀវនេះមានន័យថាទឹកក្នុងកំសៀវគឺ 1.250 លីត្រច្រើនជាងដបព្រោះកំសៀវវាធំជាងដបអញ្ចឹងទឹកក្នុងដបគឺយើងមានប៉ុណ្ណឹងដបស្មើ2លីត្រតែកំសៀវកំសៀវមកប៉ុន្មានកំសៀវដោយគេប្រាប់ចំនួនច្រើនជាងអញ្ចឹងមានន័យថាយក 1.250 បាទ50អានេះព្រោះគេថាច្រើនជាងដបណា 1.250 បូកជាមួយនឹងទឹកក្នុងដបគឺ2លីត្រអញ្ចឹងយើងបូកចំនួននឹងចូលគ្នាមកឃើញចំនួនទឹកក្នុងកំសៀវគឺមានយើងត្រូវបូកចំនួនទស្សភាគនិងចំនួនគត់ហើយត្រូវថែមសញ្ញាចុចថែមសញ្ញាចុចហើយនឹងលេខ0ឲ្យនេះឲ្យ02ដងណា03ដងបាទថែម03ដងឲ្យចំនួនហើយដល់ណាយទេរត់បាត់បាទចាំផ្លែតណាចាំផ្លែតបាទអូញ៉ាំពេកណានេះណាបាទដល់វិញណាបាទន័យថាត្រូវថែម03ឲ្យលេខ2នេះដើម្បីបូកចូលគ្នាបានអញ្ចឹងយើងបូកមកណាឃើញ 3.250 លីត្រ 3.250 លីត្រនេះគឺទឹកកំសៀវទេបន្តមកបងត្រូវបូកចូលគ្នាដបនឹងកំសៀវឯងបូកដបនឹងកំសៀវចូលគ្នាមកបងប្អូននឹងឃើញទឹកបាទនឹងឃើញចម្លើយនៃលំហាត់ទី6នេះហើយណាលំហាត់ទី6នេះបាទវាកន្លឹះថងថា ទឹកកំសៀវគេអត់ឲ្យតែម្ដងទេគេឲ្យកំសៀវនេះច្រើនជាងដបអញ្ចឹងយើងរកឃើញប៉ុណ្ណេះបូកចូលនេះគេប៉ុណ្ណេះអានេះគឺជាលំហាត់ទី6បងប្អូនយល់ទេបាទបើអត់យល់ទេអាច comment ខាងក្រោមវីដេអូលោកគ្រូលោកគ្រូបញ្យល់បន្ថែមទៀតណាប៉ុន្តែគ្រូជឿថាបងប្អូនឆ្លាតអាចធ្វើបានហើយបាទលំហាត់នេះបើបងប្អូនរៀនដល់បងប្អូនយល់ដឹងកលឹះប៉ុណ្ណឹងគឺបងប្អូនអាចធ្វើបានបាទឥឡូវនេះលោកគ្រូសូមបញ្យល់លំហាត់ចុងក្រោយគឺលំហាត់ទី7លំហាត់ទី7លំហាត់ទី7គេថាធីរីប្រើចំណីមាន់អស់2.525គីឡូក្រាមប្រើចំណីមាន់យកចំណីទាលើសចំណីមាន់ប៉ុណ្ណឹងឯងនិងប្រើចំណីជ្រូកអស់5គីឡូតើធីរីប្រើចំណីសត្វសរុបប៉ុណ្ណានៅក្នុងនេះគឺមានកលឹះមួយដែរបាទកលឹះគឺចំណីទេដោយលំហាត់ខាងលើចំណីទេនេះគឺលើសចំណីមាន់1គីឡូក្រាមន័យថា 1.50 គីឡូក្រាមនេះចំណីមាន់ណាចំណីមាន់នេះអញ្ចឹងដល់បើគាត់ប្រើលើសចំណីមាន់មានថាចំណីទេនេះយកចំណីមាន់បូកចំណែកដែលលើសនឹងឃើញចំណីទេអញ្ចឹងតាមវត្តកម្មខាងលើចំណីមាន់បាទមាន់ប្រមាណចំណីមាន់គឺគេឲ្យហើយបាទគឺ 2.525 គីឡូក្រាមអត់ទេចំណីទេចំណីទេគឺស្មើនឹងចំណីមាន់បូកឲ្យចំណីលើសមានថាចំណីទេនេះគឺស្មើនឹង 2.525 បូកឲ្យ 1.50 គីឡូក្រាមបាទបងប្អូនបូកមកណាឃើញប៉ុន្មានអានេះគឺចំណីទេតមកទៀតចំណីជ្រូកចំណីជ្រូកគឺគេប្រាប់ហើយណាគេប្រាប់ហើយគឺ5គីឡូក្រាមអញ្ចឹងលំហាត់នេះវាកន្លឹះតែថងចំណីទេទេចំណីទេបន្តមកយើងបូកទាំង3យកគ្នាមកមានន័យថាបូកចំណីមាន់ចំណីមាន់ចំណីទេនិងចំណីជ្រូកបញ្ចូលគ្នានឹងឃើញចម្លើយនៃលំហាត់ទី7នេះហើយបាទបាទបងប្អូនទាំងអស់ជាទីមេត្រីបាទការបញ្យល់លំហាត់បញ្យល់ចំណោទនៃមេរៀនទី3វិធីបូកចំនួនទសភាគនេះចំនួនគត់ចំនួនទសភាគនេះគឺបញ្ចប់តែប៉ុណ្ណេះចំពោះបងប្អូនដែលមានចម្ងល់ទាក់ទងទៅនឹងការដោះស្រាយលំហាត់នេះបាទបងប្អូនអាច comment បានលោកគ្រូនឹងបញ្យល់ម្ដងទៀតបាទលោកគ្រូគិតថាបងប្អូនកម្រិតមធ្យមឡើងបងប្អូននឹងយល់ហើយអាចធ្វើបាននៃលំហាត់ដែលលោកគ្រូបញ្យល់នេះណាបាទគ្រូបញ្យល់បានបោះបាយហើយគ្រាន់តែគ្រូមិនធ្វើអត្រាកំណែឲ្យបងប្អូនទាំងស្រុងទេឲ្យបងប្អូនរៀនគិតបាទរៀនគិតគ្រូគ្រាន់តែបញ្យល់គន្លឹះសំខាន់ហើយកន្លែងណាដែលជាគន្លឹះសម្រាប់ចំណោទនីមួយៗបាទអរគុណជួបគ្នានៅវីដេអូក្រោយទៀតបាទ